ទាហានម្នាក់ហ៊ានលះបង់ជីវិតដើម្បីប្រជាជន17លាននាក់ហេតុអីបានជាអាជីវករម្នាក់មិនហ៊ានលះបង់ផលិតផលថៃមួយចោលដើម្បីអនាគតប្រទេសជាតិរបស់យើងពហិការមិនមែនដោយសារតែយើងស្អប់ប្រទេសណាមួយនោះទេយើងពហិការដើម្បីប្រទេសជាតិរបស់យើងខ្លាំងនៅថ្ងៃអនាគតសហគ្រិននៅក្នុងស្រុកគាត់ខំប្រឹងណាស់ដើម្បីផលិតផលខ្មែរមួយដ៏ល្អដើម្បីបំពេញតម្រូវការប្រជាជនប៉ុន្តែបើសិនជាអាជីវករគ្រប់គ្នាមិនគ្រប់គ្រងជួយលក់ផលិតផលខ្មែរតើឲ្យសហគ្រិនរបស់យើងសង្ឃឹមទៅលើអ្វីអាជីវករមិនគ្រប់គ្រងលក់ផលិតផលខ្មែរតើថ្ងៃណាទើបយើងអាចប្រកួតឈ្នះផលិតផលរបស់បរទេសខ្មែរយើងធ្វើបានហើយតើខ្មែរយើងធ្វើបានខ្លាំងមែនទែនទំហំនៃការពហិការនេះគឺមានតម្លៃថ្លៃមែនទែនមានលុយរាប់លានដុល្លារក៏មិនអាចទិញពួកគាត់បានដែរខ្ញុំមិនជឿថាខ្មែរយើងរស់ខ្វះផលិតផលថៃមិនបាននោះទេខ្ញុំមិនជឿថាខ្មែរយើងធ្វើមិនបានទេហើយខ្ញុំក៏មិនជឿថាខ្មែរយើងនឹងស្លាប់ដោយសារតែអត់មានផលិតផលថៃនោះដែរថ្ងៃនេះខ្មែរសាកប្រើផលិតផលខ្មែរថ្ងៃស្អែកខ្មែរមានជំនឿចិត្តនៅក្នុងការប្រើផលិតផលខ្មែរហើយថ្ងៃខានស្អែកខ្មែរនឹងមានវប្បធម៌មានទម្លាប់ប្រើប្រាស់ផលិតផលខ្មែរជាប្រចាំថ្ងៃយើងនាំគ្នាប្រើរហូតคล้ายទៅជាទម្លាប់คล้ายទៅជាវប្បធម៌ខ្មែរផលិតផលដើម្បីប្រជាជនកម្ពុជាយើងរួមគ្នាតែមួយព្រោះយើងជាខ្មែរតែមួយរួមគ្នាប្រើប្រាស់ផលិតផលក្នុងស្រុកដើម្បីអនាគតរបស់ប្រទេសយើងខ្លាំងក្លាទៅថ្ងៃអនាគតយើងនាំគ្នាប្រើផលិតផលរបស់ខ្មែររហូតคล้ายទៅជាវប្បធម៌ខ្មែរផលិតផលដើម្បីខ្មែរយើងរួមគ្នាដើម្បីខ្មែរយើងខ្លាំងនាថ្ងៃអនាគត